ផ្លូវជាតិ២ខ្សែនិងទីក្រុង១នឹងក្លាយទៅជាជង្រុកនៃវិស័យឧស្សាហកម្មនិងបណ្ដុំមូលដ្ឋានសេដ្ឋកិច្ច វីដេអូចំនួន2ហើយដែលខ្ញុំបានបង្ហាញបងប្អូនអំពីប្លង់គោលអភិវឌ្ឍរាជធានីភ្នំពេញឆ្នាំ2035នៅក្នុងនោះខ្ញុំឃើញថាបងប្អូនយើងមួយចំនួនចាប់អារម្មណ៍ជុំវិញគម្រោងអភិវឌ្ឍមួយនេះផងដែរហើយនេះគឺជាផែនការថ្មីមួយនៅក្នុងប្លង់គោលដូចគ្នាដោយរាជរដ្ឋាភិបាលបានជ្រើសរើសយកផ្លូវជាតិសំខាន់ចំនួន2និងក្រុងចំនួន1ដោយកែប្រែតំបន់ទាំងនេះទៅជាតំបន់អភិវឌ្ឍវិស័យឧស្សាហកម្មនិងបណ្ដុំមូលដ្ឋានសេដ្ឋក
2015ដែលចេញផ្សាយដោយផ្ទាល់ពីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានបង្ហាញឲ្យឃើញថាទីក្រុងតាខ្មៅនិងទីក្រុងជាយក្រុងនៅតាមបណ្ដោយផ្លូវជាតិលេខ3និងលេខ4នឹងត្រូវបានជ្រើសរើសជាតំបន់សក្តានុពលសម្រាប់ធ្វើជាបណ្ដុំនៃសេដ្ឋកិច្ចរោងចក្រនិងសហគ្រាសផលិតនានាដូច្នេះការជ្រើសរើសតំបន់នៅតាមបណ្ដោយផ្លូវជាតិលេខ3បណ្ដោយផ្លូវជាតិលេខ4និងក្រុងតាខ្មៅនេះគឺមានគោលបំណងនិងគោលដៅច្បាស់លាស់ដោយការជ្រើសរើសយកទីតាំងទាំងនេះជាកន្លែងធ្វើរោងចក្រគឺដើម្បីរៀបចំសណ្ដាប់ធ្នាប់ទីក្រុងហើយការដែលផ្ដុំបណ្ដុំរោងចក្រនានាឲ្យឃ្លាតឆ្ងាយពីទីក្រុងនេះគឺជួយបង្កើនផាសុកភាពក្រុងកាត់បន្ថយការកកស្ទះចរាចរណ៍និងបង្កភាពងាយស្រួលដល់ការដឹកជញ្ជូនរបស់រថយន្តធំៗដោយមិនចាំបាច់ចូលក្រុងទៀតទេហើយខ្ញុំសូមរំលឹកបន្តិចទៅតាក់ទងនឹងផ្លូវជាតិលេខ3និងផ្លូវជាតិលេខ4នេះយើងឃើញថាបច្ចុប្បន្នបានខ្លាចទៅជាបណ្ដុំរោងចក្រសិប្បកម្មនានាបណ្ដាហើយដែលយើងមើលឃើញច្បាស់ថាផ្លូវជាតិលេខ3គឺបានពង្រីកសក្តានុពលកាន់តែខ្លាំងនាមួយរយៈចុងក្រោយនេះដោយសារការពង្រីកផ្លូវជាតិហើយមែនតែនទៅផ្លូវជាតិលេខ3និងលេខ4នេះបានប្រែមុខមាត់រួចទៅហើយដោយខ្លាចទៅជាបណ្ដុំនៃសំណង់លំនៅឋានរីឯក្រុងតាខ្មៅវិញដោយសារតែមានទីតាំងនៅជិតក្រុងហើយជិតតំបន់សក្តានុពលមួយចំនួនដូចជាផ្លូវក្រវ៉ាត់ក្រុងទី3ប្រលានយន្តហោះភ្នំពេញថ្មីនិងជិតតំបន់អភិវឌ្ឍផ្លូវ60ម៉ែត្រផងដែរទើបធ្វើឲ្យក្រុងតាខ្មៅកាន់តែផ្លាស់ប្ដូរក៏ដូចជាទទួលនូវឥទ្ធិពលល្អតាក់ទងជាមួយនឹងវិស័យអចលនទ្រព្យ។